เนี่ยจองมอทเวออนไลน์ปนใต้เนี่ยคลาดทานเอาไปได้เนี่ยโจมอทเวอร์เฮ้ยเนี่ยมันเนื้อเนื้อขนมกรองกรุซาร์ดบอสเนี่ยเฮ้ยหนึ่งมันเนื้อได้เนื้อจุ่มไว้ทุนดบอสเนี่ยมันแพร่ดบอสเนี่ยเฮ้ยหนึ่งกระไรกลางเงยดบอสเนี่ยนั่นเนี่ยเกมเมืองเงยเนี่ยกิทานเนี่ยนั่งฉกดกิทานเนี่ยนั่งหลบกิทานเนี่ยนั่งเฟอไอเฟอร์ออนไลน์ไงวีจีรือมวยได้กูเอาสอบเปิมเนี่ยคลาดเกมมาคอมมันทาเอาเนี่ยคลาดเกมมาเจเนี่ยคลาดเกมมาเมืองเงี้ยเนี่ยสอบซาระเปอร์ตายมดองเนี่ยเอาปงคลาดเรื่องหนึ่งเหมือนเด็ดได้เวทเฟอร์เอาเนี่ยปะอาขนมกาสำราจจัดโจมอทเฟอร์ในขนมออนไลน์เตียงได้เนี่ยดังทาออนไลน์นี่วีอาจสร้างลอยออยเนี่ยบานปิดปิดให้วีอาจสร้างสไลเพียบสร้างเพียบกงวงออยเนี่ยบานปิดปิดright ពីព្រោះមានមនុស្សពីសោតមកបានហើយเนาะអ្នកគ្រូនឹងទៅប្រាប់អ្នកវិញបើសិនជាអ្នកកំពុងខ្លាចឲ្យកែបែបណាអ្នកគ្រូចង់ប្រាប់អ្នកថាអញ្ចឹងនៅពេលដែលអ្នកជាមនុស្សម្នាក់ដែលសម្រេចចិត្តចង់មកធ្វើជាមេដឹកនាំគេឬក៏សម្រេចចិត្តដើរតាមក្បួនខ្នាតដែលអ្នកចង់ដើរផ្លូវដើររបស់អ្នកនោះមនុស្សជុំវិញខ្លួនរបស់អ្នកនឹងបដិសេធអូខេនឹងបដិសេធណោះពីព្រោះអ្នកធ្លាប់នៅជាមួយពួកគេអ្នកធ្លាប់ដើរជាមួយពួកគាត់អញ្ចឹងតែឥឡូវអ្នកលែងធ្វើដូចគាត់អញ្ចឹងអ្នកចាប់ដើមធ្វើអ្វីដែលខុសប្លែកពីមុនគឺគាត់នឹងចាប់ដើមបដិសេធអ្នកតែម្ដងហេតុអីវាជារឿងធម្មតាទេនៅពេលដែលយើងចាប់ដើមចង់ទៅធ្វើអីអញ្ចឹងគឺមនុស្សជុំនៅពេលដែលយើងចាប់ដើមដើរតាមក្តីសម័យរបស់យើងធ្វើតាមក្តីសម័យរបស់យើងអញ្ចឹងវាតែងតែមានមនុស្សគេមកថាអោយប៉ុន្តែអ្នកចង់ប្រាប់អ្នកអញ្ចឹងគ្មាននរណាម្នាក់សរសើរឬក៏លើកដំកើងមនុស្សដែលធ្វើតាមបញ្ជាអ្នកដតីមួយជីវិតនោះទេហើយក៏គ្មាននរណាម្នាក់យកមនុស្សដែលធ្វើតាមបញ្ជាអ្នកដតីឬក៏ធ្វើតាមការគិតរបស់អ្នកដតីធ្វើជាមេដឹកនាំនោះដែរអ្នកគ្រូលើកឧទាហរណ៍មួយកាលពីដែរអ្នកគ្រូចូលមកធ្វើអនឡាញការនោះគឺម្ដាយអ្នកគ្រូមែននេះបដិសេធថាឲ្យចេះមួយចេះពីរនោះថាអនឡាញនឹងស្អីគេឈួតលប់អីអញ្ចឹងគាត់ដឹងអញ្ចឹងគាត់ឲ្យអ្នកគ្រូឈប់ទៅប៉ុន្តែអ្នកគ្រូអត់ឈប់ទេហើយគាត់ក៏បែបមិនសូវជាចូលចិត្តនៅអ្វីដែលអ្នកគ្រូធ្វើអញ្ចឹងតែអ្នកគ្រូមិនស្ដាប់គឺអ្នកគ្រូជ្រើសរើសផ្លូវដើរខ្លួនឯងគឺអ្នកគ្រូចាត់ការជាមួយរឿងអ្វីដែលអ្នកគ្រូជួបម្នាក់ឯងមែននេះក៏អត់មានពីថាយល់ស្របទេប្រជាជនខ្មែរយើងក៏មិនយល់ស្របមានគេជេរអូយគេជេរមីខ្មៅមីមាត់វាគេជេរសពសារទៅគ្មានពីណាគេយល់ស្របទេក៏ប៉ុន្តែអ្នកគ្រូប្រកាន់ខ្ជាប់នៅការគិតរបស់អ្នកគ្រូពីព្រោះអ្នកគ្រូដឹងថាអនឡាញវាជាកន្លែងដែលអាចសាងអនាគតឲ្យអ្នកគ្រូបានright អ្នកគ្រូប្រកាន់ខ្ជាប់បែបហ្នឹងរួចហើយនៅពេលដែលអ្នកគ្រូធ្វើមកមករយៈពេលមែននេះចូលមួយឆ្នាំមនុស្សចាប់ផ្ដើមអឺគាត់ចាប់ផ្ដើមព្រមទទួលស្គាល់នៅអ្វីដែលអ្នកគ្រូមលីនដាធ្វើព្រមទទួលស្គាល់លែងប្រកែកលែងអីអញ្ចឹងក៏ព្រមមកតាមនៅអ្វីដែលអ្នកគ្រូមលីនដាធ្វើឥឡូវឃើញអីគេធ្វើប្រងព្រៀនឃើញអូខេដែរហើយគេក៏មកតាមអ្នកគ្រូមលីនដាប៉ុន្តែបើសិនជាអ្នកគ្រូធ្វើតាមម្ដាយអ្នកគ្រូមែននេះអ្នកគ្រូចង់ប្រាប់អ្នកណាពេលហ្នឹងគឺម្ដាយរបស់អ្នកគ្រូមានមោទនភាពលើអ្នកគ្រូមលីនដាហើយមានមនុស្សស្រីជាច្រើនអ្នកទៀតដែលទទួលបានផលពីការបង្រៀនរបស់អ្នកគ្រូមលីនដាទទួលបានផលច្រើនមែនតើហើយផ្លាស់ប្ដូរជីវិតច្រើនតែម្ដងអូខេអាហ្នឹងគឺជាលទ្ធផលដែលមកពីអ្នកគ្រូមលីនដាហ្នឹងប្រកាន់ខ្ជាប់នៅគោលការណ៍របស់ខ្លួនឯងដើរតាមក្តីសម័យរបស់ខ្លួនឯងអ្នកគ្រូមិនធ្វើតាមក្តីសម័យរបស់អ្នកណាទាំងដែលចាប់ដើមដំបូងគឺគេប្រកែកគេបដិសេធគេជេរអូរ៉ៃតែអ្នកគ្រូប្រកាន់ខ្ជាប់តែម្ដងឥឡូវហ្នឹងគឺគាត់តាមគាត់យកអ្នកគ្រូមលីនដាជាស្រីគំរូម្នាក់ជាមនុស្សស្រីដែរឲ្យចង់គំរូតាមសួរត្រឡប់ទៅវិញថាបើថ្ងៃណោះអ្នកគ្រូមិនធ្វើអនឡាញមិនមកបញ្ចេញសមត្ថភាពបែបហ្នឹងហើយអ្នកគ្រូធ្វើតាមដោយមនុស្សទូទៅធ្វើតាមសម្ដីដែលម្ដាយរបស់អ្នកគ្រូប្រាប់មែននេះទៅរៀនទៅធ្វើការឲ្យគេអត្រានៅអាយុ50 60ទៅសួរថាម្ដាយអ្នកគ្រូមានមោទនភាពលើអ្នកគ្រូមលីនាអញ្ចឹងណាសួរថាមនុស្សស្រីជាច្រើនទៀតដែលរៀនជាមួយអ្នកគ្រូមលីនាហ្នឹងមានសេរីភាពអាចធ្វើការបាននៅក្នុងផ្ទះរកលុយបានមានជីវិតកុំស្កាងជាងមុនហើយនឹងមានចំណេះដឹងប្រងព្រឹត្តពេញប្រទេសខ្មែរណាសួរថាការនោះបើសិនជាអ្នកគ្រូទៅតែមកធ្វើឥឡូវហ្នឹងតាមគេតាមឯងមានគេមកមានមោទនភាពទេពីព្រោះយើងធ្វើតាមគេអញ្ចឹងអត់ទេមែននេះបើសិនជាត្រឡប់ទៅវិញគឺបើសិនជាអ្នកគ្រូមិនធ្វើអ្នកគ្រូធ្វើតាមម្ដាយអ្នកគ្រូក៏គាត់គ្មានមោទនភាពដែរគាត់មិនប្រកែកជាមួយអ្នកគ្រូមែនគាត់មិនឆ្លោះជាមួយអ្នកគ្រូលីនដាមែនតែគាត់នឹងមិនមានមោទនភាពលើអ្នកគ្រូលីនដាបើសិនជាអ្នកគ្រូនឹងធ្វើតាមបញ្ជាគាត់អូខេដូច្នេះបញ្ជាក់ត្រឡប់ទៅវិញអ្នកគ្មានអ្នកណាយកមនុស្សដែលធ្វើតាមបញ្ជាអ្នកដតីឬក៏ដើរតាមគន្លងរបស់អ្នកដតីធ្វើជាមេដឹកនាំទេប៉ុន្តែមានចរិតរបស់មនុស្សតែម្នាក់គាត់ដែលធ្វើឲ្យមនុស្សរៀបព្រមទទួលគេធ្វើជាមេដឹកនាំនោះគឺមនុស្សដែលមានគោចំហររបស់ខ្លួន
ឯងមាន dream មានក្តីសង្ឃឹមមានក្តីស្រមៃមានគោលដៅហើយហ៊ានសម្រេចចិត្តចុះទៅធ្វើតាមគោលដៅតាមក្តីស្រមៃរបស់ខ្លួនឯងដោយមិនខ្លាចការរិះគន់ពីអ្នកដទៃនៅពេលដែលអ្នកចាប់ផ្ដើមធ្វើដំបូងគឺមានមនុស្សគេបដិសេធអ្នកតែនៅពេលដែលអ្នកធ្វើបានផលនោះមនុស្សទាំងអស់នោះនឹងចូលមករកអ្នកមកអបអរអ្នកមកទះដៃឲ្យអ្នកដោយខ្លួនគេផ្ទាល់តែម្ដងដូច្នេះដំបូងបើសិនជាអ្នកចង់ធ្វើគឺវាជារឿងធម្មតាទេតែគេបដិសេធអ្នកតែអ្នកត្រូវតែធ្វើឲ្យគេឃើញថាអ្នកមានសមត្ថភាពធ្វើពិតអ្នកអាចធ្វើវាបានពិតយកភ័ស្តុតាមឲ្យពួកគាត់ឃើញនោះពួកគាត់នឹងមិនបដិសេធអ្នកតទៅមុខទៀតអូខេឃ្លីបនេះមានប៉ុណ្ណឹងទេបើអ្នកចង់ទៅធ្វើគឺទៅធ្វើទៅហើយបើសិនជាអ្នកគឺជាមនុស្សម្នាក់ដែរខ្ញុំអ្នកមានគេមើលងាយច្រើនអ្នកគ្រូហើយខ្ញុំចង់មានគ្រូម្នាក់មកចាប់ដៃខ្ញុំនៃការធ្វើអនឡាញបង្រៀនខ្ញុំនឹងឲ្យចេះសាង passive income សាងសេរីភាពសាងលុយបែបណាចូលពីក្នុងអនឡាញរាល់ថ្ងៃនេះតែខ្ញុំមិនដឹងមែនទេហើយខ្ញុំក៏គ្មានពេលវេលាក្នុងការទៅរុករើខ្លួនឯងក្នុងការទៅខាតពេលវេលាឈឺក្បាលក្នុងការរុករើអ្នកគ្រូមានវិធីណាដែលជួយខ្ញុំអត់មែនទេអ្នកគ្រូប្រាប់មួយថាអញ្ចឹងបើសិនជាអ្នកត្រូវការផ្លូវកាត់អ្នកគ្រូមានវគ្គសិក្សាមួយដែលមានឈ្មោះថាវគ្គ Business VIP for Boss ដែលបងរៀនដោយអ្នកគ្រូមលីនដាផ្ទាល់តែម្ដងរៀនតាម Zoom រៀនដោយចាប់ដៃបរិញ្ញាចឹងពីព្រោះអ្នកគ្រូចង់ឃើញការផ្លាស់ប្ដូររបស់អ្នកអ្នកគ្រូចង់ឲ្យស្ត្រីខ្មែរអាចធ្វើការនៅក្នុងផ្ទះបានផងអាចមើលថែកូនបានផងរកលុយចូលបានផងចង់ដឹងពីព័ត៌មានបន្ថែមមួយនេះអ្នកចូលឆាតមកក្នុងឆាតប្រាប់ Admin ថាខ្ញុំចង់ធ្វើ Online ប៉ុន្តែខ្ញុំមិនដឹងថាខ្ញុំចង់សម្ភាសមុនខ្ញុំចង់ធ្វើតេស្តខ្លួនឯងថាខ្ញុំនឹងអាចធ្វើបានឬមិនបានទៅប្រាប់ admin នោះ admin នឹងធ្វើតើអ្នកហើយ admin នឹងប្រាប់ថាអ្នកធ្វើ online បានឬមិនបានអូខេដែរឬក៏ឆាតចូលទៅក្នុង line បាន add line ចូលទៅតែម្ដងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាយបាយ